បាទសួស្តីបងប្អូនបាទណែនាំនៅត្រាក់ទ័រមួយទឹក John Deere បាទ model 5075e កម្លាំង75សេះអតិថិជនគាត់ចង់វាយចេញបាទតែគាត់រៀបចំអស់ហើយបាទទាំងស្លឹកនគរបាទទាំងប្រេងម៉ាស៊ីនប្រេងប៉ុងគឺគាត់បានដូរអស់ហើយហើយក៏គាត់ចង់បញ្ចេញឆាប់ឆាប់ដែរហើយសម្រាប់តម្លៃគឺសមរម្យបាទអញ្ចឹងសម្រាប់ត្រាក់ទ័រនេះគឺបងប្អូន ដែលស្រឡាញ់ត្រាក់ទ័រមើលទឹកដែលនៅចង់បានស្អាតហើយយកទៅប្រើការតែម្ដងបាទកុំភ្លេចត្រាក់ទ័រមួយដើមនេះបាទកម្លាំង75សេះបាទដំបូលទូចបាទហើយសាច់ឈាមបាទនៅស្អាតបាទហើយសម្រាប់ម៉ាស៊ីនប្រអប់លេខបាទបងប្អូនអាចមកតេស្តបានបាទអញ្ចឹងរាល់ចម្ងល់ត្រាក់ទ័រមួយដើមនេះបាទបងប្អូនអាចធ្វើការទំនាក់ទំនងមកខ្ញុំបានដោយផ្ទាល់មកបាទដើម្បីសាកសួរព័ត៌មានបន្ថែមអំពីត្រាក់ទ័រមួយដើមនេះដែរបាទគឺកម្លាំង75សេះបាទឆ្នាំផលិតគឺ021បាទគឺនៅស្អាតមែនតើបាទទាំងកង់ទាំងសាក់ស៊ីបាទមួយសំណុំបាទអញ្ចឹងសម្រាប់ព័ត៌មានអាចធ្វើការទំនាក់ទំនងមកខ្ញុំបានបាទដោយផ្ទាល់មកបាទអញ្ចឹងត្រាក់ទ័រនេះលក់ប្រញាប់ដែរបាទសម្រាប់បងប្អូនដែលមានបំណងអាចថាមកមុនបានមុនបាទបើអ្នកមកមិនទាន់គឺអាចអត់ដែរបាទពូត្រាក់ទ័រស្អាតបាទសូមអរគុណបាទ។